ចៅចិត្តជីវិនកំព្រីប្រត់ណាបៃតាគ្រួសារជាទីពុំអ្នកសោយសោកាអរាអួលអង្គរួងនៅគ្មានញាតពឹងពាក់វាសនាធ្លាក់ក្នុងខ្ញុំភ័យសង្ឃឹមធួនធានក៏គ្មាននឹងគេទុកសែនទ្វេនឹងគ្នាទៅពឹងលើអ្វីមានតែកាយដោះស្រាយភពថ្មីតស៊ូសំសំនិស័យជានៃវាសនារំពឹងលាយនឹងទង្សោកង្វល់ពេលដែលបានយល់មុនដល់បៃលិននឹងក្លិនបុប្ផាអើយភ្លេងទង្សោក្រំគ្រាហើយតាំងចិត្តណាសច្ចាថាស្មោះលូកសិនខ្សាយអាកាសស្អស្អាប់ក្រឡាប់ជាថ្លាព្រោះងើចន្ទត្រីប្រែជាក្រឡាស់រាំងស្មីចិនកំព្រីប្រែជាផុតភ័យតាំងចិត្តប្រឌិតរឿងថ្មីមានន័យសុខសាន្ត